សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណ Channel និទានរឿងខ្មែរសូមជូនរឿងបណ្ដាសាឆ្លងជាតិដំណើរកាលដ៏យូរយារណាស់មកហើយមានព្រៃភ្នំក្រំថ្មដ៏វែងអន្លាយមួយនៅក្នុងព្រៃនោះមានដើមឈើដែលដុះរាប់រយឆ្នាំណាស់មកហើយពុំសូវមានមនុស្សណាហ៊ានចូលទៅក្នុងព្រៃនោះឡើយមនុស្សណាក៏ដោយឲ្យតែហ៊ានចូលទៅក្នុងព្រៃនោះតែងតែបាត់បង់អាយុជីវិតឬក៏វង្វេងបាត់គ្នាជាក់ជាមិនខានឡើយហើយអ្នកខ្លះដែលរស់រានត្រឡប់មកវិញគឺតែងតែคล้ายទៅជាមនុស្សឆ្កួតហើយនិយាយរវើរវាយមិនដឹងខុសត្រូវសខ្មៅអ្វីនោះឡើយព្រៃភ្នំនេះត្រូវបានអ្នកភូមិដែលរស់នៅនឹងមាត់ព្រៃនោះដឹងថាជាព្រៃដែលមានគ្រោះថ្នាក់បំផុតក៏ប៉ុន្តែប្រសិនបើអ្នកដែលហ៊ានចូលទៅហើយអាចចេញមកវិញដោយមានជីវិតនិងមានសតិធម្មតាពួកគេតែងតែคล้ายទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំលើសមនុស្សឯទៀតនៅក្នុងភូមិហើយមនុស្សទាំងនោះតែងតែនិយាយថាពួកគេទទួលបានពរពីលោកយាយគ្រូម្នាក់ដែលជាម្ចាស់ព្រៃភ្នំនោះដោយការសន្យាថានឹងទៅរស់នៅធ្វើជាបរិវាររបស់លោកយាយនោះក្រោយពេលដែលពួកគេស្លាប់បាត់ទៅមនុស្សទាំងនោះជឿជាក់ថាលោកយាយនោះគឺជាទេវតារក្សាព្រៃភ្នំនោះហើយវាជារឿងល្អដែលពួកគេរស់នៅអាចមានទ្រព្យសម្បត្តិស្ដុកស្ដំនៅពេលស្លាប់ទៅក៏បានទៅរស់នៅជាមួយនឹងទេវតាក៏ប៉ុន្តែការសន្យារបស់ពួកគេធ្វើឡើងដោយស្រពេចស្រពិលនោះទេតាមពិតទៅពួកគេមិនដែលបានឃើញរូបរាងឬមុខមាត់របស់លោកយាយនោះយ៉ាងណានោះឡើយនៅក្នុងព្រៃនេះសម្បូរទៅដោយសត្វសាហាវបិសាចស្លូតកាចគ្រប់ប្រភេទមនុស្សដែលចូលទៅហើយស្លាប់ឬក៏វង្វេងផ្លូវនោះច្រើនតែបានជួបជាមួយនឹងសត្វសាហាវឬបិសាចនានានៅក្នុងព្រៃនេះចាប់ធ្វើជាចំណីឬធ្វើជាបរិវារផ្សេងហើយអ្នកដែលអាចរួចផុតជីវិតคล้ายជាមនុស្សឆ្កួតដោយសារតែភាពភ័យខ្លាចរបស់គេទៅលើរបស់ទាំងអស់នោះចំណែកឯអ្នកដែលបានទទួលទ្រព្យសម្បត្តិស្ដុកស្ដំនោះគឺព្រោះតែពួកគេបានទៅដល់មាត់ល្អាងភ្នំមួយល្អាងនោះគឺជារបស់ក្បាលអាបមួយក្បាលដែលមានមហិទ្ធិឫទ្ធិខ្លាំងអស្ចារ្យហើយរស់នៅលាក់ខ្លួនពួនអាត្មាកិច្ចពីការតាមប្រហារពីពពួកទេវតានិងក្រុមសេនាឋានរុក្ខដែលនឹងយកជីវិតនាងទៅអាបនេះមិនមែនជាអាបធម្មតានោះឡើយនាងរស់នៅក្នុងល្អាងនេះមិនដែលចេញទៅណានោះទេហើយបានហាត់រៀនមន្តអាគមបិសាចដើម្បីការពារខ្លួនរបស់នាងដោយវេទមន្តទាំងនោះបានហ៊ុមព័ទ្ធគ្រប់ច្រកចេញចូលនៃល្អាងរបស់នាងដែលធ្វើឲ្យពពួកទេវតានិងក្រុមសេនាឋានរុក្ខមិនអាចចូលយកអាយុជីវិតរបស់នាងបានឡើយរាល់ពពួកទេវតានិងសេនាឋានរុក្ខមិនអាចបំបែកវេទមន្តនោះបានទេព្រោះនៅក្នុងព្រៃភ្នំនេះមហិទ្ធិឫទ្ធិរបស់នាងអាបនេះមានទំហំធំធេងសម្បើមណាស់អ្វីដែលពួកគេអាចធ្វើបានគឺមានតែរងចាំឱកាសពេលដែលនាងអាបនេះចេញមកខាងក្រៅល្អាងភ្នំនេះតែប៉ុណ្ណោះក៏ប៉ុន្តែរាប់រយឆ្នាំហើយដែលអាបនេះមិនដែលចេញមកក្រៅនោះឡើយគឺនាងតែងតែមានបរិវារជាបន្តបន្ទាប់ដើម្បីចាប់ចំណីឲ្យនាងឆីហេតុនេះហើយអ្នកដែលមកដល់រូងភ្នំនេះនាងតែងតែបន្លំសំឡេងធ្វើដូចជាយាយចាស់ហើយប្រាប់អ្នកទាំងនោះពីក្នុងល្អាងមកថានាងនឹងប្រគល់គ្រប់យ៉ាងដែលពួកគេប្រាថ្នាចង់បាន
តែក្រោយពួកគេស្លាប់ពួកគេត្រូវតែមកធ្វើជាបរិវាររបស់នាងនៅក្នុងលអាងភ្នំនេះដោយសេចក្តីលោភលន់មនុស្សទាំងនោះតែងតែសុំទ្រព្យសម្បត្តិពីនាងអាបនោះដោយមិនបានដឹងអំពីមហន្តរាយរបស់ខ្លួនក្រោយពេលបាត់បង់អាយុជីវិតរបស់គេនោះឡើយនៅភូមិដែលជាប់មាត់ព្រៃភ្នំនេះមានមនុស្សរស់នៅច្រើនគួរសមដែរហើយច្រើនតែប្រកបរបរធ្វើជំនួញជួញដូរពីស្រុកមួយទៅស្រុកមួយទៀតនៅក្នុងភូមិនេះមានអ្នកជំនួញម្នាក់ដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាស់ដែលអ្នកស្រុកហៅថាលោកពិជ័យគាត់មានកូនស្រីម្នាក់មានឈ្មោះថាពិជ័យនិរសានិងកូនស្រីចិញ្ចឹម2នាក់ទៀតដែលមានឈ្មោះថាពិជ័យសេរីទេវីនិងម្នាក់ទៀតមានឈ្មោះថាពិជ័យស្រីនងប្រពន្ធរបស់គាត់បានស្លាប់តាំងពីនិរសាបានកើតមកម្លេះដោយសារតែពេលដែលកូនស្រីនេះកើតមកគាត់ត្រូវផ្លាស់ទីលំនៅមករស់នៅក្នុងភូមិជាប់មាត់ព្រៃនេះព្រោះទីនេះជាតំបន់ដែលសម្បូរអ្នកជំនួញតែជាអកុសលនៅកណ្ដាលផ្លូវគាត់ជួបចៅមួយក្រុមដែលពួកវាបានវាយសម្លាប់អ្នកបម្រើរបស់គាត់ស្ទើរតែទាំងអស់ដើម្បីប្លន់យកទ្រព្យសម្បត្តិតែមិនបានសម្រេចហើយក៏បានសម្លាប់រួមទាំងប្រពន្ធរបស់គាត់ផងដែរនៅក្នុងចំណោមអ្នកបម្រើទាំងអស់ដែលបានស្លាប់រួមមានម្ដាយឪពុករបស់ស្រីនងនិងម្ដាយឪពុករបស់ទេវីផងដែរដែលបានពលីជីវិតរបស់ខ្លួនការពារម្ចាស់របស់ពួកគេជាការតបស្នងសងគុណបំណាច់ដែលបានផ្ដល់ជាកន្លែងជ្រកកោនដល់ខ្លួននិងកូនរបស់ខ្លួនរហូតមកក្រោយអ្នកទាំងនោះបានស្លាប់បាត់បង់ជីវិតទៅលោកពិជ័យនិងអ្នកបម្រើដែលនៅសេសសល់ក៏បានធ្វើដំណើរដឹកសាកសពអ្នកទាំងនោះចូលមកក្នុងភូមិនេះហើយសន្យាថានឹងរ៉ាប់រងចិញ្ចឹមបីបាច់និងស្រឡាញ់កូនរបស់អ្នកទាំង4ដែលបានពលីជីវិតនោះឲ្យដូចកូនបង្កើតរបស់ខ្លួនដូច្នេះដែរចាប់តាំងពីថ្ងៃនោះមកលោកពិជ័យក៏បានបន្ថែមឈ្មោះរបស់ខ្លួនទៅលើឈ្មោះពេញរបស់កូនស្រីចិញ្ចឹមទាំងពីរដើម្បីឲ្យក្មេងទាំងពីរនេះធំធាត់ឡើងដោយមានគ្រួសារនឹងគេកូនក្រមុំទាំង3នាក់របស់លោកពិជ័យនេះធំធាត់ឡើងមានរូបរាងស្រស់ស្អាតខ្លាំងណាស់ហើយសុទ្ធសឹងតែមានអត្តចរិតល្អស្រឡាញ់បងប្អូនស្រឡាញ់មនុស្សនៅជុំវិញខ្លួនហើយមិនដែលចេះទៅបៀតបៀនជីវិតអ្នកដទៃណាម្នាក់នោះទេក៏ប៉ុន្តែអ្នកទាំង3នេះមានចំណង់ចំណូលចិត្តការនិយាយស្ដីនិងអាកប្បកិរិយាខុសៗគ្នាដោយទេវីដែលជាបងគេបង្អស់មានអត្តចរិតស្លូតបូតសម្ដីសុភាពរាបសារស្មោះត្រង់ហើយចាស់ទុំថែមទៀតផងនាងចូលចិត្តអានសៀវភៅតែងកំណាព្យហើយពេលទំនេរនាងក៏ជាគ្រូបង្រៀនប្អូនស្រីទាំងពីររបស់នាងនៅក្នុងបន្ទប់សិក្សាហេតុនេះហើយស្រីនងនិងនិរសាតែងតែចំអន់នាងលេងថាអ្នកគ្រូបងចំណែកឯនិរសាដែលជាកូនស្រីបង្កើតរបស់លោកពិជ័យនិងជាកូនស្រីទី2នោះមានអាកប្បកិរិយារាងជ្រលើមបន្តិចហើយចូលចិត្តលេងតាំងពីតូចមកម្លេះក៏ប៉ុន្តែការលេងរបស់នាងមិនដែលប៉ះពាល់ដល់អ្នកណានោះទេគ្រាន់តែជួនពេលខ្លះនាងក៏ហៅអ្នកបម្រើដែលគ្នាកំពុងតែរវល់ញាប់ដៃញាប់ជើងឲ្យដើរមករកនាងដោយមិនមានការអ្វីក៏មានចំណែកឯស្រីនងដែលជាកូនពៅត្រូវដៃត្រូវជើងជាមួយនឹងនិរសាណាគ្រាន់តែនាងរៀងក្បាលរឹងបន្តិចហើយចូលចិត្តចង់ដឹងចង់ឮរឿងដែលគេហាមឃាត់ណាស់បើនាងចង់ដឹងរឿងអ្វីមួយហើយអ្នកណាក៏មិនអាចលាក់បាំងចិត្តបានដែរទាំងពីរអ្នកស្រីនងនិងនិរសានេះតែងតែមានគំនិតស្របគ្នាជានិច្ចទោះបីជាយ៉ាងណាក៏ដោយក្រមុំទាំង3នាក់នេះមិនដែលទៅណាមកណាឃ្លាតឆ្ងាយពីគ្នានោះទេហើយស្រឡាញ់គ្នាខ្លាំងណាស់
នៅឯភូមិជាប់គ្នានោះក៏មានផ្ទះអ្នករកស៊ីធំដុំម្នាក់ដែរដែលអ្នកភូមិហៅថាលោកប្រាជ្ញគាត់រកស៊ីដោយការទិញទំនិញបន្តពីលោកពីជ័យដើម្បីយកមកដោះដូរនៅក្នុងភូមិរបស់គាត់មានកូនប្រុស2នាក់ដែលមានម្នាក់ឈ្មោះថាសំរិទ្ធនិងម្នាក់ទៀតឈ្មោះថាមហាទាំង2នាក់នេះតែងតែទៅជាមួយនឹងឪពុករបស់គេដើម្បីរៀនសូត្រពីរបៀបរបបរកស៊ីនៅពេលដែលលោកប្រាជ្ញទៅទិញទំនិញដើម្បីយកមកជួញដូរនៅក្នុងភូមិសំរិទ្ធគឺជាកូនបងមានរូបរាងសង្ហាមិនចាញ់កំឡោះនៅក្នុងភូមិស្រុកនេះប៉ុន្មាននោះទេតែអ្វីដែលធ្វើឲ្យគេមើលទៅរឹតតែសង្ហាទៀតនោះគឺចំណេះដឹងរបស់គេត្រូវបាននារីម្នាក់ឈ្មោះថាលំអងតាមស្រឡាញ់នាងគឺជាកូនស្រីរបស់សម្លាញ់របស់ឪពុករបស់គេដែលមានឈ្មោះថាលោកឃ្លាំងដែលជាចៅហ្វាយស្រុកនេះក៏ប៉ុន្តែសំរិទ្ធមិនដែលបានស្រឡាញ់នាងនោះឡើយដោយសារតែនាងមានអត្តចរិតម្ញាក់ម្ញក់មិនគួរឲ្យចូលចិត្តនោះទេចំណែកឯមហាដែលជាប្អូនឯណោះវិញនៅទំនេរមិនទាន់មានទេអ្នកដែលអាចចូលមករស់នៅក្នុងបេះដូងរបស់គេនោះទាំងពីរអ្នកបងប្អូននេះមានអ្នកបម្រើម្នាក់ដែលធំធាត់ឡើងជាមួយគ្នាហើយសម្បូរកម្លាំងណាស់ម្នាក់នោះមានឈ្មោះថានាយម៉ាប់ទោះបីជានាយម៉ាប់នេះត្រឹមតែជាអ្នកបម្រើក៏ពិតមែនតែអ្នកទាំង3អ្នកនេះស្រឡាញ់រាប់អានគ្នាដូចបងប្អូនបង្កើតដូច្នេះដែរហើយសំរិទ្ធនិងមហាមិនដែលចាត់ទុកគេជាអ្នកបម្រើនោះទេលំអងមានអត្តចរិតមិនល្អសោះនោះឡើយពោលគឺនាងជាកូនទោលហេតុនេះហើយឪពុករបស់នាងស្រឡាញ់នាងខ្លាំងណាស់ហើយតែងតែផ្គាប់ចិត្តនាងមិនឲ្យទាស់ចិត្តបន្តិចណាឡើយតាំងពីតូចមកម្ល៉េះនៅក្នុងព្រៃដ៏សែនស្ងាត់ជ្រងំសត្វព្រៃយំរំពងបន្តកន្ទុយគ្នាចំណែកឯនាងអាបដែលមានតែក្បាលបាននឹងកំពុងរៀនមន្តអាគមបិសាចនាងនេះហាក់បានដឹងថាគ្មានអ្វីថិតថេរជាអមតៈនោះឡើយហេតុនេះហើយនាងក៏ខិតខំរៀនមន្តអាគមមិនចេះចប់មិនចេះហើយដើម្បីជំនះព្រំលិខិតនិងសេចក្តីបញ្ចប់នៃសង្ខាររបស់នាងតើអ្នកណាទៅអាចជំនះនៅព្រំលិខិតបានអរាល់របស់លើលោកតែងតែមានកាលកំណត់របស់វាអ្វីត្បិតតែមនុស្សខ្លះអាចកែប្រែវាសនារបស់ខ្លួនឯងដែលរស់នៅលើលោកដោយការព្យាយាមក៏ពិតមែនក៏ប៉ុន្តែទោះបីជារបស់ឬមនុស្សនោះអស្ចារ្យប៉ុណ្ណាក៏ដោយក៏គង់តែនឹងមានទីអវសានរបស់វានាងអាបនេះក៏ដឹងច្បាស់ដែរតែនាងប្រឹងរើបំរាស់អំពីទីបញ្ចប់ទាំងអស់នោះហេតុនេះហើយមន្តអាគមដែលនាងរៀនក៏ខ្លាំងឡើងផងដែរនាងហាក់មានសង្ឃឹមថាការធ្វើបែបនេះនឹងធ្វើឲ្យអំណាចនៃពពួកបិសាចកើនឡើងដើម្បីគ្របដណ្ដប់លើសភាវៈល្អទាំងពួងនិយាយពីនាងក្រមុំទាំង3វិញកាលបើទំនេរអបសុកក៏ចេះតែដើរចុះដើរឡើងនៅខាងក្រោយផ្ទះនារីសាឃើញផ្លែដូងដូចជាទំនងក៏ប្រាប់ឲ្យស្រីនងទៅហៅអ្នកបម្រើឲ្យឡើងមកបេះដូងចំណែកឯទេវីក៏អង្គុយនៅនឹងគល់ឈើក្បែរនោះអានសៀវភៅតាមទម្លាប់របស់នាងស្រីនងរត់ទៅមួយសន្ទុះក៏បានហៅពូត្រាំត្រើយដើរមកពីក្រោយនាងត្រឹកស្រីនងក៏និយាយឡើងថាបងអ្នកបម្រើរវល់អស់ហើយនៅសល់តែពូត្រាំត្រើយទេបងឲ្យគាត់ឡើងដើមដូងអត់ទេវីឃើញហើយក៏ហួសចិត្តត្បិតអីពូត្រាំត្រើយនេះចាស់ហើយគាត់ឡើងមិននឹងរួចទៅហើយនាងក៏និយាយឡើងថាស្រីនងអញឃើញទេគាត់ចាស់ហើយថាឲ្យគាត់ឡើងមិនរួចឥឡូវនារីសាទៅយកចដើមមកហើយចាំបងអ្នកឡើងបេះឲ្យនារីសាក៏ដើរវឹងដើម្បីទៅយកចិនដើលុះយកមកដល់
ទាំង3នាក់ក៏ឈរនៅទីនោះតែស្រីនងក៏ឆ្លើយឡើងថា មិនអីទេអ្នកគ្រូបងទុកភារកិច្ចនេះឲ្យខ្ញុំចុះ និយាយបណ្ដើរញញឹមបណ្ដើរហើយជន់កម្មចិន្តាបណ្ដើរលុះឡើងទៅដល់លើនាងក៏ចាប់ផ្ដើមបេះផ្លែដូងទម្លាក់ចំណែកឯនារីសាក៏ដើរទៅយកកំបិតដើម្បីទប់កាប់ដូងរីឯទេវីក៏អង្គុយឈ្ងោកអានសៀវភៅវិញទៅបានបន្តិចក៏មានអ្នកបម្រើម្នាក់ទៀតឈ្មោះថាតាឡង់បានដើរមកឃើញចិន្តាផ្អែកនឹងដើមដូងនឹកស្មានថាអ្នកណាយកមកផ្អែកទុកចោលគាត់ក៏លើកចិន្តានោះដើម្បីយកទៅទុកដោយមិនបានក្រឡេកមើលនាងក្រមុំដែលកំពុងតែទុំនៅលើដើមដូងនោះទេចំណែកឯស្រីនងកាលបើបេះបានប៉ុន្មានផ្លែហើយក៏រៀបនឹងចុះមកក្រោមវិញតែអត់បានដឹងថានៅខាងក្រោមអត់មានចិន្តានាងទម្លាក់ជើងចុះមកមិនបានប្រយ័ត្នក៏របូតជើងរៀបនឹងធ្លាក់ទៅហើយតែដោយសារតែនាងនៅក្មេងរហ័សក៏ស្រវាចាប់បានធាងដូងហើយយល់ចុះយល់ឡើងស្រែកយំឲ្យទេវីជួយយកនាងចុះចំណែកឯទេវីឮភ្លាមក៏ក្រឡេកទៅមើលចិន្តាតែមិនឃើញសោះនាងក៏ប្រាប់ឲ្យស្រីនងចាំបន្តិចព្រោះនាងរត់ទៅយកចិន្តារីឯនាងក្រមុំកូនពៅយំបណ្ដើរហើយខ្លួនយល់តាមមេឃដូងតោករងចាំបងស្រីរបស់នាងយកចិន្តាមកជួនជាចៃដន្យថ្ងៃនោះដែរលោកប្រាជ្ញក៏បាននាំកូនប្រុសរបស់គាត់ទាំងពីររួមទាំងនីម៉ាប់ផងនោះដើម្បីមកទិញទំនិញពីលោកពិជ័យយកទៅលក់នៅឯភូមិរបស់គាត់លុះមកដល់លោកពិជ័យនិងលោកប្រាជ្ញក៏បាននិយាយគ្នាអំពីជំនួញហើយអ្នកទាំង3ក៏សូមអនុញ្ញាតដើរមើលអំពីការរៀបចំផ្ទះរបស់លោកពិជ័យដែលជាអ្នកជំនួញធំពេលនោះអ្នកទាំង3ក៏បានដើរមកខាងក្រោយផ្ទះដើម្បីមើលរំពេចនោះនាយម៉ាប់ក៏បានឮសំឡេងស្រីនងស្រែកយំគេឆ្ងល់ណាស់ក៏រត់មកមើលតាមសំឡេងនោះហើយក៏បានឃើញកូនក្រមុំពៅរបស់លោកពិជ័យកំពុងតែតោងមេឃដូងយល់ចុះយល់ឡើងនៅនឹងចុងដូងឃើញភ្លាមនាយនេះក៏រូតរះរត់ទៅក្រោមហើយដាក់ដៃត្រកងហើយស្រែកឡើងថាទម្លាក់ខ្លួនមកចំខ្ញុំទ្រលុះស្រីនងកំពុងតែចុកដៃផងក៏ទម្លាក់ខ្លួនពីលើដើមដូងតែសំណាងមិនល្អពេលនោះបងប្អូនសំរិទ្ធនិងមហាក៏បានមកដល់ស្រែកហៅនាយម៉ាប់ថាម៉ាប់ឯងធ្វើអីហ្នឹងនាយម៉ាប់ភ្លេចខ្លួនថាខ្លួនគេកំពុងតែចាំទ្រនាងក្រមុំក៏ទម្លាក់ដៃចុះងាកទៅក្រោយហើយនិយាយថាបាទចាំទ្រនាងនិយាយមិនទាន់ផុតពីមាត់ផងសំឡេងស្រីនងក៏ធ្លាក់ឮសូរតែក្ពាកនាងក្រមុំកូនពៅស្រែកថាឈឺចង់បាក់ចង្កេះពេលនោះនារីសាក៏បានមកដល់ល្មមចំណែកឯទេវីវិញក៏កំពុងតែកាន់ចិន្តាមកដែរឃើញស្រីនងកំពុងតែត្អូញត្អែថាឈឺអ្នកទាំងពីរអ្នកបងប្អូនក៏រត់រះទៅលើកស្រីនងឡើងស្រីនងងើបឡើងហើយខឹងនឹងនាយម៉ាប់ជាខ្លាំងដោយសារតែមិនបានទ្រនាងស្រីនងនិយាយឡើងថាបើមិនទ្រទេមិនក៏ឲ្យគេទម្លាក់ខ្លួនមកខ្ញុំមិនបានមិនទ្រទេតែខ្ញុំភ្លេចខ្លួនតើឮសម្ដីតមាត់របស់នាយម៉ាប់ហើយធ្វើឲ្យស្រីនងខឹងយ៉ាងខ្លាំងទ្រាំមិនបាននាងក៏បានដាល់នាយម៉ាប់មួយដៃពេញមួយទំហឹងនាយម៉ាប់យកដៃខ្ទប់ភ្នែកដែលត្រូវបានវាយនោះហើយពេលនោះក៏ទម្លាក់ដៃចុះវិញភ្នែកនោះបែរជាជាំខៀវម្ខាងទាំងពីរអ្នកនេះបន្តឆ្លោះពាក្យសម្ដីគ្នារហូតនារីសាទ្រាំមិនបានក៏និយាយកាន់ជើងប្អូនស្រីរបស់ខ្លួនហើយចំណែកឯមហាបែរជាមកនិយាយកាន់ជើងនាយម៉ាប់ផងដែរទាំង4អ្នកនេះឆ្លោះគ្នាដោយមិនបានមើលទេវីនិងសំរិទ្ធនោះឡើយពីរអ្នកនេះមិនបានឆ្លោះគ្នាដូចគេនោះទេតែបែរជាអង្គុយជជែកគ្នាលេងទៅវិញច្បាស់ណាស់ថាពីរអ្នកនេះកំពុងតែធ្លាក់នៅក្នុងអន្លង់ស្នេហ៍គ្នាទៅវិញទៅមកឃើញដូច្នេះទាំង4អ្នកនេះក៏ឈប់ប្រកែកគ្នាហើយបបួលបងរបស់គេទាំងពីរឲ្យទៅតាមកន្លែងរៀងៗខ្លួនហើយចាប់តាំងពីថ្ងៃនោះមកសម្រិទ្ធឧស្សាហ៍បបួលមហានិងនាយម៉ាប់មកលេងភូមិនេះណារហូតសម្រិទ្ធនិងទេវីក៏បានស្រឡាញ់គ្នាជាគូសង្សារទៀតផងក៏ប៉ុន្តែអ្នកទាំង4នោះពុំសូវជាត្រូវគ្នាប៉ុន្មាននោះទេ
ហើយនាយម៉ាប់ត្រូវស្រីនុងនិងនាយរសាធ្វើបាបជាញឹកញាប់ជួនកាលទៅនៅពេលដែលអ្នកទាំង6នាក់នេះនៅជុំគ្នាពោលគឺនៅពេលដែលសម្រិទ្ធនិងទេវីកំពុងតែអង្គុយមើលថ្ងៃលិចហើយអ្នកទាំង4នោះឈរចាំអ្នកទាំង2នាក់នេះទៅផ្ទះរៀងៗខ្លួនវិញស្រីនុងនិងសេរីសាតែងតែលួចយកតុកែដាក់ក្បែរជើងរបស់នាយម៉ាប់ធ្វើឲ្យនាយម៉ាប់ភ័យច្រឡោតតោតតូងក៏មានតែជួនកាលអ្នកទាំង2នាក់នេះក៏ត្រូវកំឡោះទាំង2នោះលួចធ្វើបាបវិញផងដែរដោយលួចដាក់ខ្ញែរមាស់2-3យប់ក៏មានដោយពាក្យចាស់ថាស្អប់ចំពប់លើនៅពេលរយៈពេលចេះតែកន្លងផុតទៅពីមួយថ្ងៃទៅមួយថ្ងៃអ្នកទាំង2គូនេះក៏ចេះតែមានអារម្មណ៍នឹកគ្នារហូតបាត់មុខគ្នាមិនបានផងនិយាយពីកូនស្រីរបស់លោកចៅវាយស្រុកលំអងនោះវិញមានថ្ងៃមួយនាងក៏បានដើរមកលេងផ្ទះសម្រិទ្ធក៏ប៉ុន្តែគ្រាន់តែដឹងភ្លាមសម្រិទ្ធក៏បង្គាប់ឲ្យប្អូនគេទាំងពីរចេញមកបង្អាក់ដំណើរនាងតែដោយសារតែមិនបានជួបនឹងសម្រិទ្ធលំអងក៏ព្យាយាមមកជារៀងរាល់ថ្ងៃរហូតដល់ថ្ងៃមួយនាងក៏លួចតាមដានអ្នកទាំង3នេះពីក្រោយហើយបានដឹងថាសម្រិទ្ធស្រឡាញ់គ្នាជាមួយនឹងទេវីហើយថែមទាំងដឹងទៀតថាមិនយូរប៉ុន្មានសម្រិទ្ធនឹងឲ្យឪពុករបស់គេចូលស្ដីដណ្ដឹងនាងទៀតផងលំអងតូចចិត្តជាខ្លាំងនាងរត់ទាំងសេចក្តីឈឺចាប់ចូលទៅក្នុងផ្ទះរបស់នាងហើយក៏សំងំខូចចិត្តអស់រយៈពេលជាច្រើនថ្ងៃលុះសេចក្តីឈឺចាប់ចេះតែអូសបន្លាយរយៈពេលកាន់តែយូរទៅនៅយប់មួយលំអងបានសម្រេចចិត្តដើរចេញពីផ្ទះរបស់នាងទាំងយប់ដោយក្នុងដៃមានកាន់ដាវរបស់ឪពុកនាងផងចូលទៅក្នុងព្រៃនោះដើម្បីរកល្អាងភ្នំដែលឮល្បីតគ្នាថាអាចសុំពរបានគ្រប់យ៉ាងនោះនាងក៏បានដឹងដែរថាព្រៃនេះគឺជាព្រៃដែលគ្រោះថ្នាក់បំផុតក៏ប៉ុន្តែសម្រាប់ពេលនេះសេចក្តីស្លាប់មិនមែនជាការភ័យខ្លាចរបស់នាងឡើយការភ័យខ្លាចរបស់នាងពេលនេះគឺបាត់បង់សម្រិទ្ធដែលជាមនុស្សដែលនាងស្រឡាញ់នាងដើរឆ្លងកាត់ព្រៃភ្នំពីមួយកន្លែងទៅមួយកន្លែងពីទឹកជ្រោះមួយរហូតទៅដល់ទឹកជ្រោះមួយទៀតរហូតដល់ល្អាងភ្នំនោះចំណែកឯឪពុករបស់នាងញាក់ពីដំណេកឬដំណឹងថាបាត់កូនស្រីក៏ខំដើររកនិងបិទប្រកាសគ្រប់ទីកន្លែងតែរកយ៉ាងណាក៏រកមិនឃើញសោះឡើយពេលដែលលំអងទៅដល់ល្អាងនោះនាងក៏បានលុតជង្គង់នៅមុខល្អាងគ្រាន់តែនាងលុតជង្គង់ភ្លាមពន្លឺភ្លឺពណ៌បៃតងខ្ចីក៏បានលេចចេញពីក្នុងល្អាងនោះហើយសំឡេងមួយក៏បានបន្លឺឡើងថាតើឯងជានរណាហើយចង់បានអ្វីខ្ញុំឈ្មោះលំអងខ្ញុំមកនេះដើម្បីសុំពរពីលោកយាយតើពរអ្វីដែលឯងចង់បានខ្ញុំចង់ឲ្យនារីម្នាក់ស្លាប់តាមយឺមើលទៅនាងប្រហែលជាកំពុងជួបប្រទះនឹងរឿងស្នេហាត្រីកោណហើយមិនអីទេតែនាងត្រូវសន្យាថានឹងធ្វើជាបរិវាររបស់យើងក្រោយពេលដែលនាងស្លាប់ទៅលំអងហាក់មានអារម្មណ៍មិនស្រួលសោះឡើយនាងដូចជាមានអារម្មណ៍ថាលោកយាយគ្រូនេះមិនមែនជាទេវតាដូចដែលគេថានោះទេក៏ប៉ុន្តែនាងគ្មានជំរឿអ្វីក្រៅពីឆ្លើយយល់ព្រមនោះទេព្រោះនាងខំផ្សងគ្រោះថ្នាក់រហូតមកដល់ទីនេះដើម្បីតែសុំពរឲ្យលោកយាយសម្លាប់ទេវីតែប៉ុណ្ណោះក្រោយពីឆ្លើយយល់ព្រមហើយនាងអាបនោះក៏សួរឡើងថាតើនារីដែលនាងចង់ឲ្យស្លាប់ឈ្មោះអ្វីនាងឈ្មោះពិជ័យសេរីទេវីឯងទៅវិញចុះហើយរងចាំដំណឹងល្អរបស់ឯងនៅក្នុងព្រៃនេះមានគ្រោះថ្នាក់ណាស់ឯងសំណាងហើយដែរមកដល់ទីនេះតែមិនប្រកាសថាឯងមានសំណាងត្រឡប់ទៅវិញទេចូលឯងផឹករបស់នេះហើយនឹងគ្មានពួកបិសាចឬសត្វសាហាវណាមកហ៊ានប៉ះពាល់ឯងឡើយពេលនោះមានកូនចានមួយហោះចេញពីល្អាងភ្នំនោះក្នុងចាននោះ
មានវត្ថុរាវពណ៌ក្រហមហើយប្រកាសណាស់ថាលុះគឺជាឈាមលំអងក៏លើកចាននោះផឹកហើយដើរត្រឡប់មកផ្ទះវិញទៅចាប់តាំងពីថ្ងៃនោះមកទេវីក៏ចេះតែមានជំងឺចម្លែកហើយគ្មានគ្រូពេទ្យណាអាចព្យាបាលសះស្បើយនោះឡើយចំណែកឯសំរិទ្ធនិងប្អូនរបស់គេទាំងពីរនាក់ក៏មកសួរសុខទុក្ខនាងជារៀងរាល់ថ្ងៃដែរកម្លាំងរបស់ទេវីចេះតែចុះខ្សោយទៅពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យឪពុករបស់នាងមានការព្រួយបារម្ភជាពន់ពេកដោយសារតែគ្រូពេទ្យជាច្រើនមើលមិនជាហើយលោកពិជ័យក៏បានអញ្ជើញលោកគ្រូមុនអាគមម្នាក់ឲ្យមកពិនិត្យជំងឺរបស់កូនស្រីច្បងរបស់គាត់ក្រោយពីលោកគ្រូពិនិត្យមើលទៅឃើញថានាងបានត្រូវអំពើរបស់នាងអាបដែលរស់នៅក្នុងល្អាងភ្នំនោះក៏ប៉ុន្តែដោយសារតែវេទមន្តនេះមានឥទ្ធិពលខ្លាំងពេកទើបលោកគ្រូមិនអាចដោះបានឡើយពលគឺគាត់អាចត្រឹមតែពន្យាពេលតែប៉ុណ្ណោះបើចង់ដោះអំពើរបស់នាងអាបនេះតលតែមានមនុស្សហ៊ានចូលទៅក្នុងព្រៃនោះដើម្បីបញ្ឆោតនាងឲ្យចេញមកក្រៅល្អាងភ្នំហើយនៅពេលដែលនាងហ៊ានចេញមកនោះនាងនឹងត្រូវបានព្រះធរណីស្រូបយកទៅហើយមន្តអាគមរបស់នាងទាំងប៉ុន្មានក៏ត្រូវរលាយសាបសូន្យអស់ដែរពិតប្រាកដណាស់គ្មានអ្នកណាក្រៅពីអ្នកកំឡោះទាំង3នោះទេដែលហ៊ានចូលទៅអ្នកទាំង3នោះបានសម្រេចចិត្តដើរចូលទៅក្នុងព្រៃភ្នំនោះក៏ប៉ុន្តែតើពួកគេអាចបញ្ឆោតនាងអាបនោះឲ្យចេញមកបានដោយរបៀបណាមុននឹងចូលទៅក្នុងព្រៃនោះលោកតាបានដំណាលអំពីប្រវត្តិអាបនេះដែលកាលពីមុននាងគឺជាមនុស្សស្រីធម្មតានោះទេតែដោយសារតែនាងស្រឡាញ់បរិសម្នាក់ងប់ងល់ពេកហើយបរិសនោះមិនព្រមស្រឡាញ់នាងវិញឡើយទោះបីជានាងខំធ្វើយ៉ាងណាក៏ដោយហេតុនេះហើយនាងក៏បានទៅសុំលោកយាយម្នាក់រៀនមន្តអាគមស្នេហ៍ក្រោយពីរៀនបានមួយរយៈនាងក៏នៅតែចេះមិនស្ទាត់នោះឡើយហើយនៅពេលដែលនាងដាក់ស្នេហ៍ទៅលើបរិសនោះក៏មិនសូវជាស័ក្តិសិទ្ធិនោះទេពលគឺត្រូវបានគ្រូដោះមន្តអាគមនោះចេញបានយ៉ាងងាយស្រួលរហូតដល់ថ្ងៃមួយបរិសនោះក៏បានរៀបការជាមួយនឹងនារីផ្សេងទៅធ្វើឲ្យនាងមានការខឹងសម្បានឹងគ្រូរបស់នាងដោយយល់ថាលោកយាយនេះបោកបញ្ឆោតនាងអស់រយៈពេលយ៉ាងយូរធ្វើឲ្យនាងខាតពេលវេលាហើយបណ្ដែតបណ្ដោយពេលវេលានោះរហូតដល់បរិសម្នាក់នោះបានរៀបការបាត់ទៅដូច្នេះហើយនាងក៏មានការខឹងសម្បាជាខ្លាំងរហូតឈានទៅដល់លួចសម្លាប់លោកយាយនោះដោយយកកំបិតចាក់ពីក្រោយខ្នងតែមុននឹងស្លាប់លោកយាយគ្រូនោះក៏បានដាក់បណ្ដាសាឲ្យនាងคล้ายទៅជាអាបដែលមានតែក្បាលគ្រប់ជៀនហើយនាងក៏ត្រូវបានអ្នកភូមិលួចធ្វើបាបដោយយប់មួយនោះពេលដែលនាងដកកដើររកស៊ីចំណីនាងក៏ត្រូវបានអ្នកភូមិលួចដុតផ្ទះចោលហើយដោយទាំងខ្លួនរបស់នាងផងដែរចុងក្រោយនាងក៏ត្រូវបានអ្នកភូមិសម្លាប់ហើយវិញ្ញាណរបស់នាងក៏คล้ายទៅជាព្រាយអាបរស់នៅលាក់ខ្លួនពួនអាត្មាក្នុងល្អាងភ្នំនោះរហូតមកដល់ពេលនេះទោះបីជានាងស្លាប់ហើយក៏ដោយតែវិញ្ញាណព្រាយអាបនេះក៏នៅជាប់បណ្ដាសារហូតមកដល់រាប់រយឆ្នាំហើយនាងក៏បានរៀនមន្តអាគមដើម្បីកុំឲ្យសេនាថានរុចាប់នាងយកទៅដាក់ទណ្ឌកម្មបាននិយាយរៀបរាប់រួចហើយលោកគ្រូក៏បានប្រាប់អំពីវិធីបញ្ឆោតនាងអាបនោះដោយឲ្យនាយម៉ាប់ធ្វើជាសំឡេងបរិសដែលនាងស្រឡាញ់ព្រោះនាយម៉ាប់នេះមានសំឡេងដូចបរិសម្នាក់នោះខ្លាំងណាស់លោកគ្រូក៏បានបង្គាប់ឲ្យហៅនាងយ៉ាងទន់ភ្លន់ហើយឲ្យប្រាប់នាងថាមកយកនាងទៅរស់នៅជាមួយគេជារៀងរហូតគាត់បានប្រាប់ថាអាបនេះឈ្មោះថានាងភីមលុះពេលដែលអ្នកទាំង3ធ្វើដំណើរទៅដល់ទីតាំងនៃល្អាងនោះនាយម៉ាប់ក៏ចាប់ផ្ដើមនិយាយឡើងថាភីមអូនណាអូននៅទីនេះទេបងតាមរកអូនយូរណាស់មកហើយចេញមកយើងទៅរស់នៅជាមួយគ្នាជារៀងរហូតណាលុះនាងអាបឮសំឡេងដ៏ផ្អែមល្ហែមរបស់នាយម៉ាប់ទឹកភ្នែកក៏ហូរស្រក់ចុះមកដោយមិនដឹងខ្លួន
ហើយភ្លេចខ្លួនក៏ហោះចេញមកក្រៅលអាងគ្រាន់តែហោះចេញផុតមាត់លអាងបានបន្តិចផ្ទៃមេឃក៏ប្រែទៅជាខ្មៅមួយរំពេចផ្គរលាន់លឺរន្ទឺលើផ្ទៃវេហាហើយព្រះធរណីក៏ប្រេះបែកជាពីរនៅខាងក្រោមក្បាលអាបនោះនាងភីមព្រាយអាបក៏ស្រែកទ្រហោយំទាំងក្តីក្តៅក្រហល់ក្រហាយដោយសារតែនាងត្រូវព្រះធរណីស្រូបយកទៅឋាននរកហើយក៏ត្រូវយមរាជកាត់ទោសទៅតាមកម្មពៀរដែលនាងបានកសាងផងដែររីឯអ្នកទាំង3នោះក៏ឈរស្រឡាំងកាំងទាំងក្តីភ្ញាក់ផ្អើលបំផុតចំណែកឯលំអងឯនោះវិញដោយសារតែនាងនៅជាប់សន្យាជាមួយនឹងនាងអាបនេះនាងក៏ប្រកាច់ស្លាប់ភ្លាមមួយរំពេចនៅក្នុងបន្ទប់របស់ខ្លួនហើយវិញ្ញាណរបស់នាងក៏ត្រូវមករស់នៅក្នុងលអាងនេះបន្តពីនាងអាបព្រោះនាងគឺជាបរិវារចុងក្រោយរបស់នាងអាបនេះក្រោយមកសម្រិទ្ធមហានិងនាយម៉ាប់ក៏បានត្រឡប់ទៅផ្ទះរបស់លោកពីជ័យវិញហើយក៏បានឃើញលោកពីជ័យនិងកូនក្រមុំទាំង3រួមទាំងលោកគ្រូផងកំពុងតែឈរចាំដំណើររបស់ពួកគេក្រោយពីរឿងរ៉ាវនេះបានចប់សពគ្រប់ទៅសម្រិទ្ធមហានិងនាយម៉ាប់ក៏បានប្រាប់ឪពុករបស់ពួកគេឲ្យចូលស្ដីដណ្ដឹងទេវីនេរសានិងស្រីនងហើយមិនយូរប៉ុន្មានពួកគេក៏បានរៀបការជាមួយគ្នាហើយរស់នៅជាមួយគ្នាយ៉ាងសុខសាន្តចំណែកឯលំអងក៏បានក្លាយទៅជាវិញ្ញាណដែលចាំលអាងនោះជំនួសនាងអាបលោកអ្នកទស្សនាជាទីរាប់អានរឿងបណ្ដាសាឆ្លងជាតិសូមចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីហើយចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា